ខុសរបស់កីឡាករអ្នកចាំទីបាទដែលបង្កឲ្យកីឡាករចាំបដនាការមួយនៅក្នុងប្រអប់បាទជំនឿមើលបាទគឺចំណុចនេះអ្នកណាគេជាអ្នកបំរាច់ដល់មួយម៉ែបាទនេះហើយបាទតែរីទីបាទទទួលបានការលឿនបរិយមលីអដំលោកនេះបាទពុតបងប្អូនបាទគឺគឺបាទរីអដំមួយនោះបាទបានទេបងក្រុមនេះអត់សង្សារទៀតយ៉ាងម៉េចហើយបាក់កញ្ចែមុនដូចចំណោមអ្ហាឥឡូវអ្នកកណ្ដាលលោកថាមកអាឡាលីកំពុងតែពីវាមកពីរបស់ជំនួយទៅមកជំនួយនៅអ្នកកណ្ដាលខ្សែបន្ទាត់មិនហើយបាទចេញមុនដូចចំណោមបាទមិនមិនបាទឥឡូវគឺយ៉ាងម៉េចគឺអ្នកកណ្ដាលសម្រាប់ឲ្យគុំសារទៀតអូហូបាទគឺតបឡើងទៅបាទគឺមិនមិនដល់ប្រាក់មរៀបដំបាទអរគុណសំខាន់ទីចូលដែរហើយចូលទៅបាទអញ្ចឹងកណ្ដាលថាអរគុណអរគុណដល់ទីដល់តាមតែដាក់មួយដល់ពេញមុនបាទបាទជំនឿមើលបាទលោកនេះប្រាក់មួយដល់ទី3ម្ដងទៀតបងប្អូនបាទជួយទៅកន្លែងដែរចូលខុសទៅទីអ្នកចាំទីហើយចាំតាមតាមមកនេះគឺជាយើងដល់ទៅតាមណាទេចុះបាទទីដល់ម្ដងទៀតបាទប្រាក់មួយដល់ប្រាក់មួយដល់ណាបានចូលទីដោយកីឡាករលេខ7ប្រាក់មនីវដបូឌីបូឌីបាយលេខ number 7ប្រាក់មនីវដមកនេះហើយគឺដាក់ចកែទៅហើយអ្នកចាំទីគាត់បងបងរងលោតទៅខាងស្ដាំមកទៅហើយបាទអូបាទកូននេះមកក្នុងក្រុមសមាជិកទីអសុទ្ធចូលទេបាទនេះ